ទេវតាជួយដាក់ទោសហើយទឹកទន្លេចៅប្រយ៉ាសម្រុកហូរខ្លាំងក្លាដល់បែកខឿនការពារក្លាយជាទឹកជំនន់ជន់លិចផ្ទះប្រជាពលរដ្ឋថៃរាប់សិបខ្នងមួយរយៈចុងក្រោយនេះទឹកទន្លេចៅប្រយ៉ាបំបុកឡើងយ៉ាងគំហុកដែលធ្វើឲ្យខេត្តទាំងឡាយដែលនៅជុំវិញនោះក៏ដូចជាក្រុងបាងកកកំពុងតែប្រឈមនឹងហានិភ័យទឹកជំនន់វាយប្រហារពន្លិចធ្ងន់ធ្ងរដោយកាលពីឆ្នាំ2011កន្លងទៅយ៉ាងណាមិញទោះបីជាអាជ្ញាធរមានការត្រៀមខ្លួនឬប្រុងប្រយ័ត្នយ៉ាងណាក្តីកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025ម្សិលមិញនេះខឿនទន្លេចៅប្រយ៉ាមិនបានទប់កម្លាំងទឹកដ៏ខ្លាំងក្លាបានទៀតឡើយហើយក៏បានបែកបណ្ដាលឲ្យទឹកហូរចូលទៅក្នុងស្រុកភូមិប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរក្នុងនោះតាមរយៈសារព័ត៌មានប៉ុស្តិ៍លេខ7បានដឹងថាខឿនទន្លេចៅប្រយ៉ាបានបែកដែលធ្វើឲ្យហូរយ៉ាងគំហុកចូលទៅក្នុងស្រុកអិនបុរីនៅក្នុងខេត្តសឹងបុរីសារព័ត៌មានប៉ុស្តិ៍លេខ7ក៏បានចែកចាយវីដេអូមួយចំនួនផងដែរបង្ហាញពីស្ថានភាពទឹកកំពុងហូរយ៉ាងខ្លាំងកាត់តាមផ្ទះប្រជាជនជាច្រើនដែលមើលទៅគួរឲ្យខ្លាចលើសពីនេះទៀតហេតុការណ៍នេះបានកើតឡើងយ៉ាងទាន់ហន់ដែលប្រជាជនមួយចំនួនមិនទាន់ទាំងបានត្រៀមខ្លួនផងនិងកំពុងជាប់នៅក្នុងផ្ទះក៏មានដែរហើយមកទល់នឹងពេលនេះខាងអាជ្ញាធរកំពុងតែចុះទៅជួយសង្គ្រោះកម្មធម្មជាតិមកបណ្ដាទឹកជំនន់បាក់ទំនប់រុនជួយដៃកំពុងតែវឹកវរពេញប្រទេសថៃឥឡូវនេះថៃបានប្រកាសពីការចុះត្រជាក់ខ្លាំងនៅតំបន់ទាំងនេះមានបាងកកផងដែរនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2025នេះក្រសួងឧតុនិយមរបស់ប្រទេសថៃបានប្រកាសថាទីក្រុងបាងកកអាចនឹងមានអាកាសធាតុចុះត្រជាក់ខ្លាំងរហូតដល់ក្រោម20អង្សាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2025ក្រសួងអូតូនិយមបានចេញផ្សាយតាមរយៈគំរូព្យាករណ៍ពីមជ្ឈមណ្ឌលអឺរ៉ុបសម្រាប់ការព្យាករណ៍អាកាសធាតុកម្រិតមធ្យមហើយបានរំពឹងថាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2025ខាងមុខនេះទីក្រុងបាងកកនឹងមានសីតុណ្ហភាពក្រោមត្រជាក់ខ្លាំងរហូតដល់ក្រោម20អង្សាសេយោងតាមការចុះផ្សាយបានបង្ហាញដែរថាចាប់ពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2025តទៅអាកាសធាតុនឹងចុះត្រជាក់បន្តិចម្ដងដែលជាឥទ្ធិពលទៅតាមតំបន់ភាគខាងជើងនិងភាគឦសានខាងលើនៃប្រទេសរួមទាំងទីក្រុងបាងកកដោយភ្លៀងតិចជាងមុនជំនួសដោយអាកាសធាតុត្រជាក់ទៅនេះគឺជាហេតុការណ៍ដែលកើតឡើងនៅក្នុងប្រទេសថៃដែលទេវតាគឺបានជួយដាក់ទោសទៅលើប្រទេសថៃដែលពួកគេបានកំពុងតែឈ្លានពានមកលើប្រទេសកម្ពុជា